ដោយឡែកអភិបាលខេត្តសំណេះសំណាលជាមួយនឹងពលទាហានស្ម័គ្រចិត្តបំពេញក្របខណ្ឌកងពលតូចអន្តរាគមលេខ128យុទ្ធភូមិភាគទី1 129រូបនៅបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ចាមអាដាមកុចចម្រើនអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានមានប្រសាសន៍ថាខ្ញុំបានចាប់ផ្ដើមពីពលទាហានជ្រើសរើសថ្មីនិងបានជួបជាមួយនឹងថ្នាក់ដឹកនាំមុនពេលចេញទៅវឹកហាត់ដោយពេលនេះកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ1989គណៈពេលនេះខ្ញុំពិតជាមានកិត្តិយសដែលបានមកធ្វើជាគណៈអធិបតីនិងជួបសំណេះសំណាលជាមួយនឹងពលទាហានថ្មីដែលបានត្រៀមទៅវឹកហាត់ដូចគ្នាកាលពី28ឆ្នាំមុនចាកការថ្លែងបែបនេះគឺបានធ្វើឡើងនៅរសៀលថ្ងៃពុធទី3កើតខែបុស្សឆ្នាំរកាសពស្សៈពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី20ខែធ្នូឆ្នាំ2017នេះនៅក្នុងឱកាសដែលអាដាមរួមជាមួយនឹងអាដាមលោកជំទាវអភិបាលរងខេត្តនិងថ្នាក់ដឹកនាំអង្គភាពស្ថាប័នជំនាញខេត្តបានជួបសំណេះសំណាលជាមួយនឹងពលទាហានស្ម័គ្រចិត្តបំពេញក្របខណ្ឌកងពលតូចអន្តរាគមលេខ128ជាតំបន់ភាគទី1ដែលទៅតែជ្រើសរើសថ្មីទាំង129រូបនឹងត្រូវបានបញ្ជូនទៅសាលាចាវឹកវើងនាពេលខាងមុខអាដាមអភិបាលខេត្តកំពង់ចាមក៏បានថ្លែងការជួបអបអរសាទរជាមួយនឹងចលិតផលដ៏ប្រសើរដែលពលទាហានស្ម័គ្រចិត្តចំនួន129រូបដែលទទួលបាននាពេលនេះនឹងមិនត្រឹមតែជាមោទនភាពសម្រាប់ខ្លួនឯងប៉ុណ្ណោះទេប៉ុន្តែវាក៏ជាមោទនភាពរបស់ក្រុមគ្រួសារនិងឪពុកម្ដាយរបស់ពលទាហានស្ម័គ្រចិត្តទាំងអស់ផងដែរអាដាមក៏បានថ្លែងនឹងការកោតសរសើរនិងថ្លែងនៅការដឹងគុណចំពោះចាស់បញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹកក្រុងខេត្តកំពង់ចាមនិងបញ្ជាការដ្ឋានកងរាជបរិហារខេត្តដែលបានធ្វើជាសេនាធិការឲ្យក្រុមការងារជ្រើសរើសពលទាហានបំពេញក្របខណ្ឌឲ្យយុទ្ធភូមិភាគទី1កងតបជើងគោកខេត្តកំពង់ចាមដែលបានអនុវត្តទូរទីភារកិច្ចរបស់ខ្លួនយ៉ាងយកចិត្តទុកដាក់និងសកម្មភាពបំផុតដោយបានធ្វើការផ្សព្វផ្សាយនិងការចែកនៅពាក្យស្នើសុំទៅដល់គ្រប់មូលដ្ឋាននៅទូទាំងខេត្តនាំឲ្យសម្រេចបាននៅផែនការជ្រើសរើសយុវជនស្ម័គ្រចិត្តប្រកបទៅដោយសក្តានុពលទាំង129រូបឲ្យចូលមកបម្រើនៅក្នុងជួរកងយុទ្ធពលខេមរភូមិន្ទបានប្រកបទៅដោយជោគជ័យនិងទៅតាមសន្ទរកថាដែលគណៈកម្មាធិការជ្រើសរើសតបរបស់គណៈបញ្ជាការបានកំណត់ទៅតាមនោះផងដែរអាដាមអភិបាលខេត្តក៏បានបញ្ជាក់បន្ថែមថាជាភពសំណាងណាស់ដែលពលទាហាននិងពលទាហានយើងជាពេលបច្ចុប្បន្នគឺបានចូលមកបម្រើនៅក្នុងជួរកងទ័ពចំពេលដែលប្រទេសជាតិមានសុខសន្តិភាពពេញលេញដោយនៅចាក់ក្រៅពីកាតព្វកិច្ចនៅក្នុងការការពារបូរណភាពទឹកដីការពារព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញការពាររាជរដ្ឋាភិបាលស្របច្បាប់គឺមានភារកិច្ចដ៏ធំមួយទៀតគឺការពារនិងថែរក្សាឲ្យបានគង់វង្សនៅសុខសន្តិភាពដែលយុទ្ធជនចំនួនក្រោយក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានតស៊ូលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តកសាងទាំងការលំបាកសម្រាប់ប្រជាជននិងប្រទេសជាតិពីព្រោះថាយើងគឺជាកម្លាំងជ្រើសរើសដោយរាជរដ្ឋាភិបាលដូច្នេះត្រូវតែស្ម័គ្រចិត្តជាមួយនឹងរាជរដ្ឋាភិបាល